មកអើយមកណាមកផឹកទឺអំពៅណាទឺអំពៅនេះនិយាយពីផ្អែមផ្អែមមួយយ៉ាងណានេះផ្អែមរ៉ូលេដាក់គ្មានទេមានតែមួយទេគ្មានពីរទេលើលោកនេះនោះនិយាយថាផ្អែមឆ្ងាញ់ឆ្ងាញ់យ៉ាងណាផឹកហើយនិយាយពីថាឆ្ងាញ់ជាតិជាតិយកទៅយ៉ាងណាយកទៅមែនទេឯងហេបើចង់ផឹកអុយមកវើវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នាថាដេញថាទិញនៅទីណាបានទឺអំពៅនេះដល់សែនឈ្ងុយឆ្ងាញ់នេះណាចុះហើយក៏តាមដានវីដេអូនេះជាមួយខ្ញុំទាំងអស់គ្នា Hello ក៏ដូចជាសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះដែរគឺថាខ្ញុំមកផ្សារអង្គរវត្តហើយក៏នេះគឺជាវីដេអូដែលយូរដែរហើយតែខ្ញុំមិនបានបញ្ចូលសលេងដោយសារតែខ្ញុំឡាយរវល់រវល់ខ្លាំងយូរតែមែនទែនហើយវីដេអូនេះដែរក៏ថតតាំងពីកាលបិនធំរហូតដល់ចប់បិនប្រហែលថ្ងៃមិនចេះមានពេលបញ្ចូលសលេងថ្ងៃនេះគេថាបិនបានមានពេលបញ្ចូលសលេងឲ្យបងប្អូនបានទស្សនាហើយហើយក៏ថាចេញក្រោយគេសង្ឃឹមថាវាមិនអុយចុះ ហើយនេះក៏ឡូវគេមកដល់ជាដំបូងនេះគេថាមកដល់ទិញទឺអំពើបដ ாய் នេះឯងទិញទឺអំពើចុះពីដាក់បាត់លោករួចគេថាទិញទឺអំពើទឺអំពើម៉ាឈ្ងុយឆ្ងាញ់ឆ្ងាញ់យល់តែមែនទេនេះចង់និយាយថាមើលទឺអំពើបានហើយក៏មើលក៏មើលម្ចាស់អ្នកលក់ទឺអំពើខ្ញុំចង់និយាយថាបដោតទៅលើទឺអំពើទេគេថាឆ្ងាញ់ផ្អែមយល់តែមែនទេហើយសម្រាប់អ្នកលក់នេះដែរគេថាលក់នៅខាងសានអង្គរវត្តនៅវត្តអង្គរខាងត្បូងហើយតែឥឡូវនេះមិនដឹងថាលក់នៅនោះទៀតទេជាមួយក្អុយទេបើថាចង់ទៅទិញចង់ទៅស្គាល់ចង់ទៅអុយណាអាចទៅទិញបានណាបងប្អូននិយាយវាថាឆ្ងាញ់ឆ្ងាញ់យល់តែមែនទេនេះហើយទៅយើងដាក់បាតដាក់អុយរួចស្រួលបួលគេថាមកឡើងចាប់យើងមកឡើងអង្គរម្ដងគេថាខានឡើងអង្គរតូចនេះខានឡើងយូរយូរយល់តែមែនទេនេះថ្ងៃនេះគេថាបានឡើងហើយគេថាចៃដល់នៅទូរស័ព្ទនោះកាមេរ៉ាមុខនិយាយសលេងអត់លឺទៀតចុះហើយគេថាមិនបានដាក់សលេងស៊ីនបងប្អូនស្ដាប់ទេបើថាស្ដាប់ក៏ស្ដាប់មិនលឺដែរថាស្ដាប់ខ្ញុំអង្គុយកាមេរ៉ាអស់ហើយចុះហើយក៏មានតែកាមេរ៉ាក្រោយក៏ថតនេះថតទៅល្មិចចុះហើយថតកាមេរ៉ាមុខទៅបញ្ចូលសលេងបដ ாய் ហើយនេះគេថាមកដល់ថាស្រស់ស្អាតស្អាតណាស់បងប្អូនអើយហើយខ្ញុំអ្នកខេតទៀមរៀបនេះហើយគេថាឃើញម្ដងម្ដងគេថាពិតជាអស្ចារ្យមែនទែនហើយទៅរើមតែអ្នកខេតឆ្ងាយចេញពីខេតទៀមរៀបយូរយូរគាត់បានមកលេងម្ដងយូរគាត់បានមកឃើញម្ដងថាអស្ចារ្យប៉ុណ្ណាទៅសម្រាប់ខ្ញុំអ្នកនៅខាងស្រុកអង្គរធំនេះស្រាប់ផ្ទើលនេះហើយគេថាអូឃើញម្ដងម្ដងគេថាវាអស្ចារ្យអស្ចារ្យយកតែមែនទែនហើយប្លង់ណាក៏ស្អាតកលែងណាក៏ស្អាតដើរមើលហើយមិនចេះជិនណាយទេចុះហើយថារឹមខេតផ្សេងផ្សេងមកគេថាអូដេញតែអស្ចារ្យតែមែនទែនចុះហើយគេថាសម្រាប់ខ្ញុំវិញគេថាដឹងថានិយាយរៀបរាប់បែបណាទេបងប្អូនបានតលេងគេថាដេញហើយជាពិសេសគេថាអង្កលបិនធំនេះគេថាយីមនុស្សមកពីណាគេថាច្រើនស្មើម្លេះនៅផ្សារអង្គរវត្តនេះនិយាយពីផ្លាលេឡានវិញមកអ្នកសៀមរាបមិនសូវជាឃើញប្រមាណទេនិយាយឃើញតែអ្នកឲ្យឆ្ងាយឆ្ងាយមកពីឆ្ងាយឆ្ងាយបដ ாய் ណាចុះហើយគេថាស្ទះគ្នាយោតែមែនទែនតែរំបានចូលមកដល់អង្គរនេះគេថាស្ទះគ្នាមែនទែនហើយខ្ញុំក៏ថាដើរមើលនិយាយពីថាក្បូរក្បាច់រចនានេះគេថាស្អាតស្អាតយកតែមែនទែនឯងហើយមិនដឹងថាក្បាច់ក្បាច់អុយខ្លះទេមិនស្គាល់ទេចុះហើយក៏យើងបានតែដើរមើលទេហើយសម្រាប់ប្លង់នេះដែរគេថាប្លង់អាផ្ទាំងគំនូគេប្លង់គេល្បីប្លង់ផ្ទាំងគំនូកន្លែងនេះឯងគេថាអូមនុស្សមនុស្សយកតែមែនទែនហើយគឺចូលចាំថតត្រៀបត្រាម្នាក់ម្នាក់ថាចូលចាំថតដោយសារប្លង់ប្លង់ស្អាតហើយទឹមល្បីថ្មីថ្មីទៀតចុះហើយគេថាត្រៀមមិនបានទេត្រូវតែរួលកន្លែងថតរឿងតែខ្លួនឯងតែខ្ញុំក៏មិនបានថតខ្ញុំថតតែមនុស្សហ្នឹងហើយនេះគឺខ្ញុំចាប់ដើមចុះទៅវិញហើយដោយសារដល់ម៉ោងពេលពេលវេលាយើងត្រូវទៅវិញហើយវីដេអូនេះក៏មានអុយច្រើនទេដោយសារតែយើងមកព្រឹកដែរហើយមករកបាយរកអីម្ដងថាដាក់ចង្ហាន់លោរួចគេថាអត់បាយចង្ហាន់ខ្លួនឯងចុះហើយគេថាបាមករកខ្លួនឯងម្ដងដាក់ជប់ជុំបងប្អូនមីងមៀបងប្អូនគេថាឆ្ងាញ់យកតែមែនទេនេះមួតយកតែមែនទេដាក់តែមួយឆ្អែតមួយឆ្អែតទៅនេះរឿងនិយាយពីមហូបវិញគេថាទិញទាំងកំពេះបានហើយបងប្អូន។